ញសេចក្ដីលងលងជីវិតមិនជារឿងប្រដានចាចិនបោកផ្ទះរួមស្រីពេលស្គាល់កាយប្រាជ្ញាជាញាអស់នេះទីហើយជាអ្នកកោរីគួរស្រីរកគេចំចាកាមពៀសេចក្ដីមិនសាងនឹងខ្ញុំតែចិនធាក់ឯងជាប្រ